គណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិត្រៀមរៀបចំពិធីសម្ដែងសម្ណាលនិងពិសាភោជនាហារសាមគ្គីមហាគ្រួសារសហគ្រាសធុនតូចមធ្យមនិងសិប្បកម្មកម្ពុជាក្នុងឱកាសអបអរទិវាសហគ្រាសធុនមីក្រូតូចនិងមធ្យមគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិកំពុងត្រៀមរៀបចំពិធីសម្ដែងសម្ណាលនិងពិសាភោជនាហារសាមគ្គីមហាគ្រួសារនាថ្ងៃប្រហ័សទី27ខែមិថុនាឆ្នាំ2024ខែមុខនេះពិធីសម្ដែងសម្ណាលនិងពិសាភោជនាហារសាមគ្គីនេះនឹងប្រព្រឹត្តទៅនៅមជ្ឈមណ្ឌលសន្និបាតពិព័រណ៍កោះពេជ្រអគារ GHIGK សង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញចាប់ពីវេលាម៉ោង2រសៀលតទៅក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតព្រមទាំងមានការអញ្ជើញចូលរួមពីសំណាក់ភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិសហគ្រិនម្ចាស់ក្រុមហ៊ុនអាជីវកម្មសរុបប្រមាណជា 5,000 នាក់ផងដែរនៅក្នុងពិធីនេះផងដែរភ្ញៀវកិត្តិយសទាំងអស់ដែលចូលរួមនឹងមានឱកាសស្ដាប់សន្ទរកថានិងប្រសាសន៍សម្ដែងសំណើដ៏ខ្ពង់ខ្ពស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសន្ទរកថាស្វាគមន៍និងរបាយការណ៍របស់លោកអុកញ៉ាតែតាំងប៉ោប្រធានក្រុមប្រឹក្សាពិភាក្សាសមាគមមូលធិសម្ដេចតេជោដើម្បីអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាទស្សនាវីដេអូខ្លីអំពីសកម្មភាពនៃសមាគមមូលធិសម្ដេចតេជោពិធីបំពាក់គ្រឿងអិសរយុសពិធីសម្ដែងសំណើនិងពិសាអាហារសាមគ្គីមហាគ្រួសារសហគ្រាសធុនតូចមធ្យមនិងសិប្បកម្មកម្ពុជាសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទលេខ070 372 829 095 838 355សាច់ស្អាតភ្លឺរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងដែរយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ